Banteay Srei chi chmuh srok dae labai runtue khlang tam royeak propon khosna nia ponman royeak chong krai ni. Banteay Srei ko chi chmuh prasat do lo pranat to chralang muoy neu knong srok ni dae. Ko pantae yuvachon muoy chumnuon dae ruh neu neung tveu ka nei ti ni hak mien phiep srpich srpel chum veng chmuh Banteay Srei. Nyom nau neung dae pan nyom osoe dang rueng prawot neung chran te. Hai na muoy ko nyom osoe dang chbas dae hai ko nyom osoe hien jey dae. Vì chỉ một vọt mới dù luôn đáy bao nhiêu một đăng này nè. Ất chơi rút ất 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 đăng. Nhóm rút nơi ở Banteay Srei nâng không bảy xin em ơi phần tay. Đăng tại chú mua phần tay khó là thè Banteay Srei nâng miền này thè mấy cư ọt đại đăng đài. Nơi mến tầm tay ọt ban sư thì chạp ở rộng phần thè tạc sát nâng miền ọt phần mấy mệt đại tư. Dù ở chân khá tiết đã rút nơi thông thoát nơi lưu tật đầy đồng bọn ní. យល់ថាស្រុកបន្ទាយស្រីគឺទំនងជាអាចដាក់ឈ្មោះយកតាមប្រាសាទដែលឈ្មោះថាបន្ទាយស្រីនេះតែម្ដងក៏ប៉ុន្តែត្រង់ថាហេតុអ្វីបានជាទាំងប្រាសាទទាំងស្រុកឈ្មោះដូចគ្នាបែបនេះពួកគេមួយចំនួននឹកគិតទៅដល់ផ្ទាំងចម្លាក់ប្រាសាតដែលជនជាតិខ្មែរនិងបរទេសក្ដីភិកច្រើនសុទ្ធតែបានប្រៀបធៀបទៅរូបរាងកាយនារី តាមការយល់ឃើញរបស់ខ្ញុំប្រាសាទបន្ទាយស្រីគឺជាប្រាសាទមួយដ៏តូចច្រឡឹងហើយមានរចនាបថដ៏ស្អាតស្រស់បំព្រងដែរភ្ញៀវទេសចរច្រើនគាត់តែងតែកោតសរសើរមិនដាច់ពីមាត់គួរឲ្យស្រឡាញ់គួរគុណមើលទៅមិនចិនណែអញ្ចឹងទៀបដូចជាមនុស្សស្រីម្នាក់ដែរស្រស់បំព្រងមិនមែនមើលឃើញតែមកភ្លេតឃើញស្អាតទេគឺយើងមើលឃើញស្អាតចង់និយាយថាស្អាតរហូតតែម្ដង អ្នកដែលបានទៅទស្សនាបន្ទាយស្រីតែងតែសរសើរមិនដាច់ពីមាត់ពីសម្រស់ដ៏តាក់ភ្នែកនៃចម្លាក់ក្បាច់ប្រាសាទក្លងមកនាងខ្ញុំសិតតលេងនៅស្រុកបន្ទាយស្រីដែរប៉ុន្តែមិនបានចាប់អារម្មណ៍សោះថាហេតុអីបានជាគេដាក់ស្រុកនេះថាស្រុកបន្ទាយស្រីមិនដឹងជាគេដាក់ហ្នឹងយោងទៅលើទីនេះមានប្រាសាទមួយដែលគេហៅថាប្រាសាទបន្ទាយស្រីជាប្រាសាទរៀងតូចច្រឡឹងវាធ្វើពីថ្មភក់ពើកាឈូកដែលត្រូវបានគេបដូរទៅនឹងស្រីគ្
đại cụ đòi các bạch đồng ất mà mà giang rô rô vương nâng rư có giang nà tê hay mặt đăng thà ở chmô ní có bật đôi tình nâng rương prê nà mũi có khi mặt đăng chạy bạc đài cứ phía tràn nông ca tơ sông ní cứ khi mặt tơ dầm tay tài bật sạt ấn tay bật tiện tông nâng chmô khi mặt sợ đăng đài thà miền chmô nâng đời xa tài dông tờ lưu chmô bật sát rư có dông tờ lưu rương prê rư có dông tờ tam ca cầm nọt rô bọt tờ bà nà mũi cứ khi mặt bàn chạy bạc bì rương nâng đài ជា រួម មក វិញ តា ហេតុ អ្វី បាន ជា ដូន តា ខ្មែរ ដាក់ ឈ្មោះ ប្រាសាទ នេះ ថា បន្ទាយ ស្រី ហើយ ហេតុ អ្វី បាន ជា រដ្ឋបាល ស្រុក ទី នេះ មាន ឈ្មោះ ថា បន្ទាយ ស្រី ដែរ តា មូល ហេតុ អាច ទំនង ជា មក ពី ដេសា តែ តំបន់ នេះ សម្បូរ មនុស្ស ស្រី ស្រី ច្រើន និង ស្រស់ ស្អាត ដូច ចម្លាក់ នៅ ប្រាសាទ មែន ដែរ ឬ ក៏ យ៉ាង ណា អ្នក ជំនាញ ខាង ប្រវត្តិ សាស្ត្រ និង បុរាណ វិទ្យា លោក ញឹម សុធា វិន ពន្យល់ ថា ពាក្យ ស្រី នៅ ទី នេះ មក ពី ពាក្យ ភាសា សំស្ក្រឹត ហើយគ្មានពាក់ព័ន្ធនឹងអត្ថន័យមនុស្សស្រីឬនារីនោះឡើយពាក្យស្រីនឹងមិនមែនមានន័យសម្រាប់ប្រាសាទនឹងវាមានទាក់ទងទៅនឹងអត្ថន័យថាស្រីឬស្រីដែលជាមនុស្សស្រីនោះទេពាក្យស្រីនឹងមិនទេវាមកពីភាសាសំស្ក្រឹតទេដែលមានន័យថាអ្នកកំពុងខ្ពស់ដែលបង្គោលអីយ៉ាងទៅណាហើយយើងឃើញមានគេសរសេរនៅក្នុងសិទ្ធិភាសាបរទេសនៃសិទ្ធិភាសាខ្មែរក្តីជាពិសេសសិទ្ធិភាសាខ្មែរក្តីខ្ញុំដូចជាមិនសូវជាយល់ស្របតាមន
ាញបុរាណវិជ្ជានិងភាសាវិជ្ជារួចហើយដែរបន្ទាយស្រីគឺពាក្យស្រីនេះគឺមកពីពាក្យថាសិរីទេមិនមែនបានន័យថាមនុស្សស្រីទេបាទសូមបញ្ជាក់ថាយើងមិនមានភស្តុតាងឬកំណត់ត្រាណាមួយឲ្យច្បាស់ថាយើងបានចាប់យកពាក្យថាស្រុកបន្ទាយស្រីនេះចាប់បានប្រើពីពេលណាទេប៉ុន្តែយើងពិនិត្យឃើញថាពាក្យថាស្រុកខេត្ត
គឺជារចនាសម្ព័ន្ធរដ្ឋបាលដែលទើបតែកាត់ក្រោយប៉ុណ្ណោះទេប៉ុន្តែពីដើមឡើយបន្ទាយស្រីគឺជាចាត់ទុកថាជាទីប្រជុំជននៃតំបន់មួយដែលឈ្មោះថាសិរីហើយបន្ទាយតាមពិតទៅគឺមានឋានានុក្រមប្រហាក់ប្រហែលនឹងទីប្រជុំជនពីក្រុងពីបុរីដូច្នេះដែរពីដើមដូច្នេះបើតាមដឹងគឺក្រោយពីប្រាសាទបន្ទាយស្រីមានវត្តមាននៅក្នុងទីតាំងនេះគឺទីតាំងនេះបានក្លាយជាទីប្រជុំជនដែលកំណត់នៅអត្តសញ្ញាណដែលមានប្រជាពលរដ្ឋរស់នៅដែលហៅថាជាបន្ទាយយូរហើយដល់ឡាយពាក្យក្រោយដែលគេហៅថាពាក្យស្រុកបន្ទាយស្រីនេះគឺប្រហែលជាស្ទួនគ្នាជាមួយនឹងពាក្យថាបន្ទាយនេះឯងគឺអត្តន័យគឺមានន័យថាវាជាស្រុកឬក៏ជាបន្ទាយដែលមានឈ្មោះថាសិរីនោះឯងពាក្យបន្ទាយមានអត្ថន័យយ៉ាងណាទៅវិញលោកញឹមសុធាវិនដែលជាគ្រូបង្រៀនអរិយធម៌ខ្មែរនៅស្រុកជប៉ុនផងបកស្រាយបន្ទាយបើថាជាកិរិយាសព្ទពីមកពីផ្ទាយដែលមានន័យថាទប់ត្រូវឬក៏ការពារហើយបន្ទាយជាពាក្យឬជាឈ្មោះទូទៅដែលអ្នកស្រុកនោះគេហៅសម្ដៅទៅលើទីតាំងប្រាសាទក្រុងចាស់ឬភូមិដែលមានវាជាទំនប់ណាទំនប់គេលើកព័ទ្ធជុំវិញអីចឹងទៅមានរបងជាងពីមួយទៀតគឺថាវារបៀបយើងតែងហៅថាកំពែងណាព័ទ្ធជុំវិញហ្នឹងអាហ្នឹងគេហៅបន្ទាយយ៉ាងណាដូចមានប្រាសាទអីផ្សេងៗជាឈ្មោះប្រាសាទហ្នឹងមានហៅច្រើនអបទីពីមកឧទាហរណ៍ដូចជាជាណបទីស្រីអញ្ចឹងណាហើយមានបទីក្តីបទីសម្ប្រែឧទាហរណ៍បាទតើឈ្មោះដើមជាភាសាសំស្ក្រឹតរបស់បន្ទាយស្រីមានសំនៀងសូរបែបណាយើងស្ដាប់សេចក្តីបញ្ជូលរបស់គ្រូបង្រៀនភាសាវិទ្យានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកវ៉ាន់វីនៅក្នុងសាលាចារឹកនៅបន្ទាយស្រីនេះជាពិសេសសាលាចារឹកកាលេខ842គេដឹងថាប្រាសាទនេះមានឈ្មោះដើមណាព្រះកំរោដែងអញស្រីត្រីភូវណាមហេស្វរាហើយបើសម្រួលមកជាខ្មែរសព្វថ្ងៃនេះអាចទៅជាថាព្រះកំដែងអញស្រីត្រីភូវណមហេសូព្រះកំដែងអញនេះគេថាជាពាក្យដែលគេសម្រាប់ហៅទេពឬក៏មហាក្សត្រហើយឈ្មោះរបស់ប្រាសាទនឹងគឺឈ្មោះខាងក្រៅនេះឯងគេថាជាសំស្ក្រឹតគេអានថាស្រីត្រីភូវណមហេស្វរាបើសម្រួលជាខ្មែរថាស្រីត្រីភូវណមហេសូស្រីនឹងគឺជាពាក្យសំស្ក្រឹតណាមានតែថាសិរីក្នុងភាសាបាលីថាសិរីមង្គលត្រីភូវណនឹងត្រីគឺ3ភូវណនឹងគឺភពស្មើនឹងពាក្យត្រៃភពដែរគេថាភពទាំង3មហេសូនឹងគឺថាមហាបូកនឹងអៃសូអៃសូដល់ជាធំព្រះណាទេពមហានឹងគឺថាអស្ចារ្យគង់ពស់នឹងឯងបើយើងសម្រួលមកវិញឈ្មោះនឹងអាចមានន័យថាព្រះដ៏ជាធំនៃត្រៃភពឬនិយាយឲ្យខ្លីថាម្ចាស់នៃលោកទាំង3ក៏បានហើយត្រូវដឹងថាឈ្មោះប្រាសាទកាលពីបុរាណនឹងគឺថាគេហៅទៅតាមទេពដែលគេតម្កល់នៅប្រាង្គកណ្ដាលតែទេពដែលសំខាន់ជាងគេដែលគេឧទ្ទិសដល់នោះនៅបទីស្រីនឹងគឺជាលិង្គមានទម្រង់ជាលិង្គព្រះអេសូរនឹងហើយគេហៅលិង្គនឹងថាស្រីត្រីភូវណ្ណមហេសូរនឹងឯងរួចគេយកឈ្មោះនឹងហៅទៅជាឈ្មោះប្រាសាទអ្នកដែលបានធ្វើដំណើរទៅក្រុងសៀមរាបហើយបើអខានមិនបានឈៀងទៅទស្សនាប្រាសាទនៅស្រុកបន្ទាយស្រីនេះអាចទំនងជានឹងមានការស្រោបស្ដាយតែផ្ទុយទៅវិញបើសិនជាបានអញ្ជើញទៅដល់ហើយប្រហែលជាមិនចិនណាយនោះឡើយពីព្រោះថាអ្នកស្រុកអ្នកភូមិនៅទីនេះគេច្រើនតែនិយាយតៗគ្នាថាស្រុកបន្ទាយស្រីដីស្អិតចិត្តមិនចង់ឃ្លាតតើស្រុកបន្ទាយស្រីមានមាត្រាណាអភិបាលស្រុករៀបរាប់ទៅនៅណីបន្ទាយស្រីជារួមមានប្រជាពលរដ្ឋប្រមាណ 50,000 នាក់បច្ចុប្បន្នណាយើងយកលេខមូលតែម្ដងមានឃុំចំនួន6មានភូមិចំនួន36ភូមិនេះជាទិន្នន័យរបស់ស្រុកបន្ទាយស្រីបាទយើងងាកមកប្រាសាទវិញបន្ទាយស្រីសាងសង់នៅឆ្នាំ967គឺជាង10សតវត្សមកហើយគ្រឹះបន្ទាយស្រីនៅតែឈររក្សាតួខ្លួនយ៉ាងហំបង្ហាញរាងយ៉ាងល្អស្អាតបំរើខឿនវប្បធម៌អារ្យធម៌ជាតិនិងបំពេញចិត្តភ្ញៀវទេសចរវិសេសភាពនៃផ្ទាំងចម្លាក់វិញមានក្បាច់បង្ហាញរូបអប្សរដ៏ស្រស់ស្អាតគួរឲ្យគយគន់មិនចង់ដកភ្នែកហើយក្រៅពីនេះចម្លាក់នៅបន្ទាយស្រីបង្កប់រឿងព្រេងទេពកថាដែលទំនងជាមានមនុស្សមិនច្រើនទេដែលបានដឹងផ្ទាំងចម្លាក់ទេពកថានោះគឺឈុតសម្ដែងពីការកាប់សម្លាប់គ្នានេះបើតាមការសង្កេតយ៉ាងលម្អិតរបស់អ្នកជំនាញបុរាណវិទ្យាលោកស៊ីយ៉ុនសុភិរិទ្ធ